ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើចំហុយខ្យងខ្សាដែលមានរសជាតិឈ្ងុយឆ្ងាញ់ចាមុនមើលពីរបៀបធ្វើនឹងគ្រឿងផ្សំសូមកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីនេះខ្ញុំជាបន្តបន្ទាប់ចាឥឡូវយើងមកធ្វើការរើខ្យងនឹងសិនមកចាខ្យងจะអត់បានទៅរើនៅវាស្រ័យណាទេគឺយើងរើនៅក្នុងចំណែកចាឥឡូវបងអូនស្រីខ្ញុំនឹងបងស្រីកំពុងតែរើខ្យងហើយគាត់ទៅរើថារើខ្យងមួយណាដែលសាច់ល្អហើយមានកម្មូនទៀតចាគាត់ថាខ្យងនេះធំប៉ុន្តែអត់សូវមានសាច់ទេអញ្ចឹងគាត់ដាក់វាចូលវិញគាត់រើខ្យងថ្មីចូលមកចាបន្ទាប់ពីយើងរើខ្យងទិញខ្យងហើយចាខ្យងចំនួន5គីឡូចឹងយើងមកធ្វើការលាងសម្អាតខ្យងម្ដងមួយរហូតខ្យងយើងអស់ហ្នឹងមកចាបន្ទាប់ពីយើងលាងសម្អាតវាហើយយើងមកដាក់ធ្វើការត្រាំទឹកវាសិនចឹងយើងត្រាំទឹកហ្នឹងគឺយើងដាក់ពងទាចំនួន3គ្រាប់ដើម្បីឲ្យខ្យងនឹងវាស៊ីពងទាដើម្បីកាត់ជាតិរំអស់ឆ្អាបហើយនឹងបន្ថែមក្លិនបន្ថែមរសជាតិខ្យងកាន់តែឆ្ងាញ់យើងមកជ្រាបពេលបុកទឹកត្រីកោះកុងយើងសិនចាជាដំបូងយើងធ្វើការបុកខ្ទឹមហើយនឹងម្ទេសឲ្យម៉ត់មកបន្ទាប់មកយើងដាក់ម្សៅរ៉ឹតឌីបន្ទាប់ពីយើងដាក់ម្សៅរ៉ឹតឌីចូលមកយើងដាក់ទឹកត្រីចូលតែយើងធ្វើការច្របាច់ដាក់ទឹកត្រីចូលអញ្ចឹងមកបន្ទាប់ពីយើងដាក់ទឹកត្រីចូលហើយយើងធ្វើការដាក់ស្ករចាហើយទៅទឹកត្រីកោះកុងគឺខ្ញុំជឿថាបងប្អូនទាំងខ្ញុំចេះបុកហើយតែគាត់ថាយើងជួយបន្ថែមឲ្យលម្អិតជានឹងទៀតអញ្ចឹងចាលើយើងដាក់បន្តពីយើងដាក់ស្ករចូលមកហើយយើងធ្វើការដាក់ប៊ីចេងចាបន្តពីយើងដាក់ប៊ីចេងយើងមកធ្វើការហាន់ក្រូចចូលព្រោះឲ្យទឹកត្រីកោះកុងយើងត្រូវការរសជាតិដិតជូរអែមហឹរចឹងយើងធ្វើការច្របាច់វាចូលតិចមកដើម្បីវាជូរបន្តិចហើយកាន់តែឆ្ងាញ់តែយើងច្របាច់ក្រូចហ្នឹងចូលមកយើងធ្វើការច្របាច់ចាបន្ទាប់ពីយើងហើយយើងធ្វើការកូរវាដើម្បីឲ្យវាចូលផ្សំគ្រឿងបានល្អចាបន្ទាប់ពីយើងកូរវាសព្វគ្រឿងបានល្អហើយយើងមកធ្វើការហាន់ជីទាំងអោវាដើម្បីឲ្យបន្ថែមពណ៌ហើយនឹងក្លិនហើយនឹងរសជាតិវាឲ្យកាន់តែឈ្ងុយឆ្ងាញ់ផងដែរចាពេលបន្ទាប់ពីយើងហាន់វាឲ្យល្អិតទូចចឹងមកដើម្បីឲ្យវាចូលចិត្តគ្នាបានល្អអញ្ចឹងយើងធ្វើការដាក់ចូលមកតើបើយើងកូរវាបន្តិចមកកូរវាដើម្បីឲ្យវាចូលចិត្តគ្នាចាឥឡូវទឹកត្រីចាំមកបុករួចហើយបន្ទាប់យើងបុកទឹកត្រីហើយយើងមកធ្វើការលាងសម្អាតខ្យងម្សៅទៀតហើយនឹងជាការដាក់ជាមួយនឹងត្រួយត្របែកដែរស្លឹកត្របែកចាចំហុយខ្យងយើងពេលយើងដាក់ស្លឹកត្របែកនៅខាងក្រោមទៅដើម្បីបន្ថែមក្លិនវាឲ្យកាន់តែឈ្ងុយឆ្ងាញ់ជាងមុនទៀតចាឥឡូវយើងធ្វើការលាងសម្អាតខ្យងនឹងសិនមកចាបន្ទាប់ពីលាងសម្អាតខ្យងហើយយើងលាងស្លឹកត្របែកនឹងដែរយើងត្រូវលាងវាឲ្យស្អាតហើយយើងដាក់វាមួយឡែកសិនបន្ទាប់មកយើងធ្វើការហាន់ដែងយើងហ្នឹងយើងចិតសពកចិតអីឲ្យស្អាតមកតើយើងហាន់ជាម្ទេសស្ដាងបែបហ្នឹងមកយើងហាន់វាស្ដាងចឹងមកបន្ទាប់ពីយើងហាន់វាហើយយើងធ្វើការតម្រៀបស្លឹកត្របែកនៅខាងក្រោមបាត់នៅខាងក្រោមឆ្នាំងដើម្បីកុំឲ្យវាខ្លោចណាមួយយើងបន្ថែមឲ្យវាកាន់តែមានរសជាតិឈ្ងុយផងដែរឈ្ងុយស្លឹកចេញពីស្លឹកត្របែកហ្នឹងតើយើងដាក់ស្លឹកត្របែកហ្នឹងទៀតต้องរៀបស្លឹកត្របែកហើយយើងធ្វើការដាក់ដែកដែលយើងបានហាន់មិញមានដែកលឹកក្រូចសើចចាយើងដាក់អញ្ចឹងមកឥឡូវយើងទុកម្លាយទុកសិនដើម្បីរួចពីលើចឹងយើងមកធ្វើការតម្រៀបខ្យងយើងរៀបខ្យងយើងមួយចឹងមកដើម្បីពេលដែលវាឆ្អិនកុំឲ្យវាកពុបទឹកព្រោះអីទឹកខ្យងគឺវាឆ្ងាញ់ចឹងយើងត្រៀបចឹងមកកពុបទឹកវានៅពេលដែលវាឆ្អិនចឹងយើងរៀបមួយចឹងមកចាំតើយើងរៀបរួចហើយយើងធ្វើការរោយដែងហើយនឹងលក្ខូចសើចពីលើបន្ថែមទៀតមកដើម្បីពេលយើងចំហុយទៅវាឲ្យវាចេញជាតិឈ្ងុយមក
ហើយកាន់តែបន្ថយខ្យងយើងនឹងដែរគឺយើងចំហុយឲ្យបានអត់ដាក់ទឹកទេបងប្អូនកុំភ្លេចណាយើងអត់ដាក់ទឹកទេពេលដែលយើងចំហុយទៅគឺវាចេញជាតិទឹកពីក្នុងខ្យងឲ្យខ្លួនឯងហើយចាឥឡូវយើងធ្វើការដាក់ចំហុយវាលើឆ្នាំងចឹងមកចាយើងធ្វើការទុកវារយៈពេល10នាទីចាឥឡូវយើងចាប់ផ្ដើមខ្យងយើងឆ្អិនហើយគ្រាន់តែយើងបើកឆ្នាំងខ្វាក់ចេញមកគឺក្លិនវាឈ្ងុយចេះចេញតែម្ដងគ្រាន់តែហិតក្លិនគឺចង់ញ៉ាំតែម្ដងចាយើងធ្វើការដួសវាម្ដងមួយចឹងមកនិយាយទៅក្លិនឈ្ងុយគឺចេញពីស្លឹកត្រួយត្បែកដែលយើងបានថតពីខាងក្រោមមកចឹងយើងធ្វើការដួសដាក់ចានចឹងមកចាបន្តមកធ្វើការញ៉ាំចាញ៉ាំគឺញ៉ាំមានមនុស្សច្រើនមែនតើថ្ងៃនេះជាញ៉ាំជុំគ្នាមានក្មួយមានអីផងចាខ្លួនក៏តាមមីងហើយមីងថតខ្ញុំផងឥឡូវកំពុងថតគាត់ស្កាប់គាត់កំពុងតែញ៉ាំគាត់តែវាយ៉ាងក្តៅពិបាកក្នុងការញ៉ាំទេចាខ្យងហ្នឹងគឺបានចំហុយរួចរាល់ហើយចាពុកម៉ែបងប្អូនអាចសាករៀនធ្វើគាត់នៅផ្ទះបានវិធីងាយស្រួលធ្វើមែនតើហើយឆ្ងាញ់ទៀតចាជាចុងក្រោយខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់ខ្ញុំសូមកុំភ្លេចជួយចុច like និង subscribe Channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីចាបើមានសំណួរនិងចម្ងល់អីអាច comment នៅខាងក្រោមបានជាចុងក្រោយសូមអរគុណសូមជម្រាបលា